ការប្រឈមនឹងការគំរាមកំហែងនៃការប្រែប្រួលអាកាសធាតុគ្រប់ក្រុមគ្រួសារនៅទូទាំងប្រទេសកម្ពុជាកំពុងតែស្វែងរកវិធីដ៏ឆ្លាតវៃជាងមុនដើម្បីឲ្យស្ថានភាពស្រែចម្ការរបស់ពួកគេមានភាពល្អប្រសើរឡើងទោះយ៉ាងណាពេលខ្លះវាពិតជាពិបាកនៅក្នុងការស្វែងរកដំណោះស្រាយដោយខ្លួនឯងខ្លាំងណាស់ប៉ុន្តែនៅពេលដែលសហគមន៍មកជុំគ្នាពិភាក្សាអំពីបញ្ហានិងធ្វើការកំណត់នូវតម្រូវការរបស់ពួកគេពួកគេអាចចាប់ផ្ដើមបង្កើតភាពធន់នឹងការផ្លាស់ប្ដូរអាកាសធាតុការចូលរួមនៅក្នុងសហគមន៍គឺជាដំណើរការចូលរួមដែលអ្នកសម្របសម្រួលមានតួនាទីនៅក្នុងការបង្កើតបរិយាកាសដ៏ល្អមួយសម្រាប់បុរសនិងស្ត្រីនៅក្នុងការចែករំលែកយោបល់របស់ពួកគេដោយសេរីនៅក្នុងការចូលរួមរបស់សហគមន៍បុរសនិងស្ត្រីត្រូវបានបែងចែកជាក្រុមពិភាក្សាពីរផ្សេងគ្នាអ្នកសម្របសម្រួលប្រើឧបករណ៍ជាច្រើនដើម្បីជំរុញការជជែកពិភាក្សានិងកែលម្អការវិភាគនិងការឆ្លុះបញ្ចាំងដោយខ្លួនឯងឧបករណ៍ទី1ការពិភាក្សាអំពីគ្រោះថ្នាក់នៃការប្រែប្រួលអាកាសធាតុនិងផលប៉ះពាល់របស់វាដើម្បីរកដំណោះស្រាយល្អយើងត្រូវស្វែងយល់ឲ្យច្បាស់អំពីបញ្ហាអ្នកទាំងអស់គ្នាគឺជាអ្នកជំនាញនិងយល់ច្បាស់អំពីស្ថានភាពផ្ទាល់ខ្លួនដូច្នេះយើងត្រូវការបទពិសោធន៍រួមរបស់អ្នកគ្រប់គ្នាដើម្បីរកដំណោះស្រាយដែលល្អបំផុតឆ្នាំនេះស្រូវខ្ញុំមិនសូវល្អទេព្រោះភ្លៀងធ្លាក់យឺតពេកខ្ញុំក៏ដូចគ្នាដែរគឺដោយសារតែយើងមិនមានប្រព័ន្ធធារាសាស្ត្រល្អសីតុណ្ហភាពគឺឡើងកម្ដៅខ្លាំងសត្វចិញ្ចឹមរបស់ខ្ញុំទទួលឥទ្ធិពលពីកម្ដៅហើយក៏ឈឺសត្វល្អិតស៊ីបំផ្លាញដំណាំរបស់ខ្ញុំខ្ញុំទិញថ្នាំសម្រាប់សត្វល្អិតជាច្រើនដែរប៉ុន្តែវាគ្មានប្រសិទ្ធភាពសោះតម្លៃក៏ថ្លៃហើយខ្ញុំក៏បារម្ភពីសុខភាពរបស់ខ្ញុំដែរនៅជាការខ្ញុំទទួលបានទិន្នផលទាបណាស់ដោយសារតែយើងមិនបានមើលថែជីវជាតិដីរបស់យើងនៅពេលដែលយើងដាំដើមឈើឬដំណាំតែមួយប្រភេទយើងនឹងជួបបញ្ហាសត្វល្អិតជាច្រើនយើងត្រូវដាំដំណាំផ្សេងផ្សេងគ្នាជាមួយគ្នាប្រសិនបើខ្ញុំមានស្រះនៅចិត្តស្រែរបស់ខ្ញុំខ្ញុំនឹងមិនពឹងផ្អែកទៅលើទឹកភ្លៀងទៀតទេឧបករណ៍ទី2ប្រតិទិនដាំដុះអញ្ចឹងទុកឲ្យយើងសាកល្បងរៀបចំបញ្ហាទាំងអស់តាមប្រតិទិនដាំដុះដែលបង្ហាញពីរដូវវស្សានិងរដូវប្រាំងព្រមទាំងព្រឹត្តិការណ៍ផ្សេងផ្សេងទៀតមានរឿងជាច្រើនដែលយើងអាចបង្ហាញនៅក្នុងប្រតិទិនដែលប៉ះពាល់ការសម្រេចចិត្តរបស់យើងរួមមានព្រឹត្តិការណ៍សង្គមដូចជាបុណ្យចូលឆ្នាំថ្មីបុណ្យភ្ជុំបិណ្ឌសកម្មភាពសេដ្ឋកិច្ចដូចជាការដាំការធ្វើស្មៅការប្រមូលផលបន្ទាប់មកយើងអាចបញ្ចូលបញ្ហាដែលយើងបានកំណត់ពីមុនឧបករណ៍ទី3ការគ្រប់គ្រងនិងចាត់ចំណាត់ថ្នាក់បញ្ហាមុនពេលដែលយើងសម្រេចចិត្តលើអ្វីមួយហើយចង់ធ្វើឲ្យវាខុសពីមុនសូមរៀបចំបញ្ជីបញ្ហាដែលយើងបានពិភាក្សាពីមុនសិនអូខេតោះឥឡូវយើងលេងល្បែងមួយនេះដើម្បីមើលថាតើបញ្ហាសំខាន់បំផុតជាអ្វីប្រើដបថ្មតូចៗរបស់អ្នកដើម្បីបង្ហាញពីបញ្ហាសំខាន់បំផុតសម្រាប់អ្នកចាប់ពីលេខ1ដល់លេខ5នៅចុងបញ្ចប់យើងនឹងអាចដឹងថាតើមួយណាសំខាន់ជាងគេសម្រាប់មនុស្សគ្រប់គ្នាបន្ទាប់មកយើងអាចពិភាក្សាអំពីបញ្ហាទាំងនោះលម្អិតជាងនេះឧបករណ៍ទី4ដើមឈើបញ្ហាដើម្បីដោះស្រាយបញ្ហាពិតប្រាកដដំបូងយើងត្រូវកំណត់មូលហេតុនៃបញ្ហាជារឿយៗយើងគិតថាយើងដឹងពីហេតុផលប៉ុន្តែយើងកំពុងតែគិតពីរោគសញ្ញាដូច្នេះតើយើងអាចរកមូលហេតុពិតប្រាកដបានដោយរបៀបណាសូមលើកឧទាហរណ៍មួយយើងអាចនិយាយពីរឿងទិន្នផលស្រូវទាបដំបូងយើងត្រូវសួរថាហេតុអ្វីហើយយើងទាំងអស់គ្នាដឹងថាមកពីហេតុអ្វីទេទី1ដោយសារតែដីយើងមិនសូវមានជីវជាតិហើយទី2ដីស្ងួតលឿនពេកប៉ុន្តែហេតុអ្វីបានជាមានការថយចុះនៃជីវជាតិដីវាអាចបណ្ដាលមកពីសំណឹកដីហើយហេតុអ្វីបានជាដីយើងមានសំណើមទាបដោយសារតែដីវាក្ដៅហើយដីរបស់យើងគឺជាដីខ្សាច់ដែលមានសារធាតុសរីរាង្គតិចតួចនៅក្នុងដីសំណឹកដីកើតឡើងដោយសារតែដីមិនត្រូវបានការការពារពីដើមឈើទៀតទេយើងគ្រាន់តែភ្ជួរវារហូតដីគ្រាន់តែជាធូលីតែប៉ុណ្ណោះពីព្រោះយើងយកតែជីវម៉ាស់ចេញនៅពេលដែលយើងច្រូតហើយយើងមិនបានដាក់សារធាតុសរីរាង្គចូលទៅក្នុងដីវិញទេយើងគ្រាន់តែយកវាទៅឆ្ងាយហើយដុតចោលនៅពេលដែលយើងក្រឡេកមើលវាបែបនេះវាមើលទៅដូចជាដើមនៃបញ្ហាហើយយើងអាចមើលឃើញពីរបៀបដែលបញ្ហាទាំងអស់នោះមានទំនាក់ទំនងគ្នាប្រសិនបើយើងដោះស្រាយបញ្ហាតាមរោគសញ្ញាបញ្ហាវានឹងត្រឡប់មកវិញឧទាហរណ៍ប្រសិនបើយើងគ្រាន់តែបន្ថែមជីរ៉ែនោះនៅឆ្នាំក្រោយដីរបស់យើងនឹងនៅតែរឹងស្ងួតនិងគ្មានជីវជាតិហើយទិន្នផលរបស់យើងនឹងនៅតែមានកម្រិតទាបម្ដងទៀត
ការប្រើប្រាស់ដើមឈើបញ្ហាយើងអាចដោះស្រាយបុព្វហេតុដើម្បីដោះស្រាយបញ្ហាតាមរបៀបប្រកបដោយចីរភាពនិងប្រសិទ្ធភាពជាងមុនដំណោះស្រាយខ្លះយើងអាចធ្វើបានប៉ុន្តែដំណោះស្រាយផ្សេងមិនអាចទេឧទាហរណ៍យើងមិនអាចគ្រប់គ្រងភ្លៀងបានទេប៉ុន្តែយើងអាចកែលម្អបញ្ហាដូចជាការគ្រប់គ្រងជីវជាតិដីនិងរបៀបដែលយើងអនុវត្តការគ្រប់គ្រងសត្វល្អិតឧបករណ៍ទី5ការវិភាគ gender និងជីវភាពរស់នៅចូលយើងស្វែងយល់ជាមួយគ្នានៅទូនីតិនិងការទទួលខុសត្រូវរបស់យើងនៅក្នុងសហគមន៍របស់យើងយើងត្រូវយល់ថាតើអ្នកណាធ្វើអ្វីៗទាំងការងារក្នុងនិងក្រៅកសិដ្ឋានហើយតើមនុស្សម្នាក់ៗត្រូវការធនធានអ្វីខ្លះដើម្បីធ្វើរឿងទាំងនោះតោះពិចារណាទាំងអស់គ្នាថាតើស្ត្រីមានអ្វីខ្លះដើម្បីបង្កើនប្រាក់ចំណូលហើយតើបុរសមានឱកាសអ្វីខ្លះតើធនធានអ្វីខ្លះដែលត្រូវបានប្រើដោយស្ត្រីនិងបុរសហើយអ្នកណាទទួលខុសត្រូវចំពោះអ្វីតើការសម្រេចចិត្តត្រូវបានធ្វើឡើងដោយនរណាឥឡូវខ្ញុំសូមលើកឧទាហរណ៍មួយជាមួយគ្រួសារមួយហើយអាចគូសេចក្តីត្រូវការរបស់ពួកគេនៅលើផែនទីហើយព្យាយាមស្វែងរកឱកាសថ្មីថ្មីដើម្បីបំពេញតាមពួកគេនៅក្នុងគ្រួសារមួយមានម្ដាយឪពុកនិងកូន3នាក់ម្ដាយបេះផ្លែស្វាយនៅខាងក្រោយផ្ទះដោយមានកូនកូនជាជំនួយហើយផ្ដល់អាហារសម្រាប់ក្រុមគ្រួសារផងនិងលក់នៅលើទីផ្សារផងឪពុកនេសាទនៅទន្លេក្បែរនោះស្ត្រីរៀបចំត្រីខ្លះសម្រាប់គ្រួសារបរិភោគនិងសល់ពីបរិភោគលក់ទៅតាមទីផ្សារក្នុងស្រុកឬដល់ឈ្មួញកណ្ដាលអ្នកបានឃើញហើយស្ត្រីនិងបុរសមានទូនាទីមានតម្លៃផ្សេងៗគ្នាដែលរួមជាចំណែកដល់សុខុមាលភាពគ្រួសារយើងត្រូវស្វែងយល់អំពីទំនួលខុសត្រូវនិងបញ្ហារបស់ពួកគេឲ្យបានត្រឹមត្រូវដើម្បីរៀបចំដំណោះស្រាយដែលផ្ដល់ផលប្រយោជន៍ដល់ពួកគេទាំងអស់តាមរបៀបស្មើភាពគ្នាឧបករណ៍ទី6ការវិភាគចំណុចខ្លាំងចំណុចខ្សោយកត្តាគំរាមកំហែងនិងឱកាសពួកយើងជាគ្រួសារមួយភូមិមួយសហគមន៍មួយជាមួយនឹងឧបករណ៍ទាំងនេះយើងបានកំណត់យ៉ាងច្បាស់ពីចំណុចខ្លាំងចំណុចខ្សោយឱកាសនិងការគំរាមកំហែងរបស់យើងឥឡូវនេះយើងបានត្រៀមរួចរាល់ដើម្បីប្រើប្រាស់ព័ត៌មានទាំងអស់នេះដើម្បីរៀបចំផែនការសាលាស្រែកសិករដែលឆ្លើយតបទៅនឹងតម្រូវការរបស់យើងហើយចាប់អនុវត្តការផ្លាស់ប្តូរអាកាសធាតុតម្រូវឲ្យសហគមន៍កសាងភាពធន់នៃប្រព័ន្ធកសិកម្មរបស់ពួកគេតាមរយៈប្រភេទនៃការចូលរួមទាំងនេះក្រុមសហគមន៍បានផ្ដល់សិទ្ធិអំណាចដើម្បីកំណត់តម្រូវការរបស់ពួកគេនិងធ្វើផែនការដើម្បីបង្កើនភាពធន់នៃប្រព័ន្ធកសិកម្មរបស់ពួកគេផងដែរសាលារៀនស្រែកសិករយើងនឹងបង្ហាញនៅពិធីថ្មីខ្លះដែលឆ្លាតវៃទៅនឹងអាកាសធាតុដើម្បីដាំដំណាំរបស់យើងឲ្យបានល្អប៉ុន្តែវានៅតែជាទំនួលខុសត្រូវរបស់យើងដែលត្រូវធ្វើព្រោះវាជាដីរបស់យើងវាជាស្បៀងអាហាររបស់យើងតោះមកតោះតោះតោះយើងធ្វើ